Để con nói con cả được cái gì mà thấy cả ba cảm ơn anh con cảm ơn chơi cái này từ cảm ơn hai cảm Thank you.
ល់ជាប្រកាសបាទសូមអរគុណកីឡាករទាំងពីរបន្តមានប្រាក់ទឹកវិញយ៉ាងស្មោះស្ម័គ្រចេញជំនះបាទលើកីឡាករបាទគឹមថាសេចក្ដីកីឡាករបស់យើងសុខទូបាទសូមអរគុណកីឡាករសេចក្ដីកីឡាករបស់យើងបានជួយជុំស្ទះបាទហើយពុទ្ធហើយកីឡាករចូលជិះរ៉ាក់មកពីខាងក្លឹបបាទមានគុណធម៌